រឿងដ៏អស្ចារ្យរបស់សត្វអន្ទ្រីតើអ្នកទាំងអស់គ្នាធ្លាប់បានដឹងដែរឬទេថាអន្ទ្រីអាចរស់បានរហូតដល់ទៅ70ឆ្នាំក៏ប៉ុន្តែដើម្បីរស់បានយូរអន្ទ្រីត្រូវតែធ្វើការសម្រេចចិត្តដ៏លំបាកមួយនៅពេលអន្ទ្រីមានអាយុ40ឆ្នាំចំពោះនិងក្រញាំរបស់វាមិនអាចប្រមាញ់សត្វផ្សេងទៀតធ្វើជាហាបាននោះឡើយចំពោះវែងនិងមុតស្រួចប្រែខ្លាយទៅជាកោងរោមខ្លាយទៅជាចាស់ក្រាស់និងធ្ងន់រោមក្រាស់និងធ្ងន់នៅជាប់នឹងទ្រូងបង្កការលំបាកនៅក្នុងការហោះហើរដូច្នេះសត្វអន្ទ្រីនៅសល់ជម្រើសតែពីរប៉ុណ្ណោះគឺសេចក្តីស្លាប់ឬក៏ត្រូវឆ្លងកាត់ដំណើរការដ៏ឈឺចាប់នៃការផ្លាស់ប្ដូរមួយដំណើរការនៃការផ្លាស់ប្ដូរនោះគឺទាមទារឲ្យសត្វអន្ទ្រីហោះទៅកំពូលភ្នំហើយអង្គុយលើសំបុករបស់ខ្លួនសត្វអន្ទ្រីត្រូវត្រកួសចំពោះរបស់ខ្លួនទៅនឹងថ្មរហូតដល់របកចេញបន្ទាប់មកអន្ទ្រីនឹងត្រូវរងចាំចំពោះថ្មីមួយដល់ឡើងវិញដើម្បីជំនួសឲ្យចំពោះចាស់នៅពេលចំពោះថ្មីដល់ឡើងវិញអន្ទ្រីចាប់ផ្ដើមបោចរោមចាស់របស់ខ្លួនចោលចូលផ្លាស់ប្ដូរដែលសមនឹងតម្លៃនៃការឈឺចាប់ហើយបន្ទាប់មកទៀតអន្ទ្រីក៏ហោះហើរឡើងវិញជាមួយនឹងកិត្យានុភាពរបស់ខ្លួនដោយអាចបន្តរស់បានរហូតដល់ទៅ30ឆ្នាំទៅមុខទៀតហើយអ្វីចាំបាច់មានការផ្លាស់ប្ដូរគឺដើម្បីបន្តជីវិតនិងរស់នៅទៅមុខបន្តទៀតយើងជាមនុស្សក៏ត្រូវចាប់ផ្ដើមដំណើរការផ្លាស់ប្ដូរផងដែរខុសពីសត្វអន្ទ្រីមនុស្សយើងត្រូវបំភ្លេចនិងបោះបង់ចោលរាល់ការចងចាំណាមិនល្អទំនប់អវិជ្ជមាននិងផ្នត់គំនិតមិនទៅមុខមានតែចិត្តដែលមានសេរីភាពពីរាល់បន្ទុកនៅក្នុងអតីតកាលនោះទេដែលអាចឲ្យយើងអាចទាញយកផលប្រយោជន៍នាពេលបច្ចុប្បន្នបានដើម្បីចាប់ផ្ដើមសារជាថ្មីចូលចាក់ចេញពីដាននៃជំនឿនិងគំនិតអវិជ្ជមានទាំងឡាយចូលបើកចំហផ្នត់គំនិតរបស់អ្នកហើយធ្វើការហោះហើរសារជាថ្មីដោយសត្វអន្ទ្រី